ដុំសាច់មហារីកភាគច្រើន ដែលនៅទំហំទូចទូចណាអត់ឈឺទេដុំមហារីកតតែមានទំហំធំឡើងដល់4 5សង់ទីម៉ែត្រប៉ុណ្ណេះអីទៅបានឈាមដែលទៅចិញ្ចឹមដល់កោសិកាមហារីកដែលនៅខាងក្នុងដុំអាកណ្ដាលហ្នឹងណាឈាមវាទៅអត់ដល់ដល់ទៅអត់ដល់វាអលួយ លួយខាងក្នុងលួយខាងក្នុងទៅធ្វើឲ្យកើតបាតុភូតរលាកនៅខាងក្នុង ពេលហ្នឹងបានអ្នកជំងឺទទួលការឈឺចាប់ហើយមមដុំហើយមមថាឲ្យអ្នកជំងឺឈឺដុំប៉ុណ្ណឹងហើយនេះហើយពេលដែលឲ្យដុំនឹងឲ្យឈឺដុំហើយចាអ្នកជំងឺដំណាក់កាលទី3ឬដំណាក់កាលទី4ហើយអ្នកជំងឺចិត្តគ្រោះថ្នាក់ដល់ជីវិតហើយអញ្ចឹងបើយើងនិយាយថាបើដុំនឹងអត់ឈឺ យើងអត់ភ័យគឺមិនត្រឹមត្រូវទេឲ្យតែដុំទាំងអស់គឺត្រូវតែបង្កើនការយកចិត្តទុកដាក់ត្រូវតែទៅជួបពេទ្យជំនាញឆែកមើលតើដុំនោះជាដុំស្លូតឬក៏ជាដុំមហារីកកុំមើលស្រាលឲ្យសោះព្រោះអីមានដុំមហារីកខ្លះទំហំទូចទូចប៉ុន្តែអត់ឈឺទាល់តែសោះ។